tuần lễ xa mà rộ hồ thai tiệp rệp cuốn nân tri ao sọc cro co trong mô rộng buông chật công priệt nông cốc nê ក្រលែងដេញមិនចេញហត់ណាស់ឆាក់ស្រែកំសត់វាស្នាមិនស្អាតការទុំជាសងនាងទាវដាក់បានបងអ្នកនេសាទខុសចិត្តមេបាន ស្រុកក្រកដួងខែរណោខែដប់ប្រាំរយស្អាចចេញវស្សាបត់បាកវាងនោះហត់ច្រងកាសាសំពងកាចាបងសូមតោងស្បាយ ដាច់យុងឈ្មោះល្បីសាក់សិទ្ធិណាស់ជួយចាំរឿងពិតចាចោះនិស័យបើសិនក្តីស្នេហ៍ប្រជាដោះដៃសូមព្រះចាត់ឡៃកុំមើលបំណាំ ក្រកដួងខែរណោខែដប់ប្រាំរយស្អាចចេញវស្សាបត់បាកវាងនោមបត់ច្រងកាសាសំពងខាចាបងសូមតោងស្បាយ ដាច់យុងឈ្មោះល្បីសាក់សិទ្ធិណាស់ជួយចាំរឿងពិតចាចោះនិស័យបើសិនក្តីស្នេហ៍ប្រជាដោះដៃសូមព្រះចាត់ថ្លៃកុំមើលបំណាំ